គោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងគ្នានេះដែរគឺជាតម្រុយឆ្នោតយួនបាទសម្រាប់ថ្ងៃទី23ខែ5ឆ្នាំ2025បាទសម្រាប់ម៉ោង4កន្លះនិងម៉ោង6កន្លះបាទសម្រាប់ថ្ងៃនេះហើយសម្រាប់ពុកម៉ែបងប្អូនចូលមកក្រោយៗដែលមិនទាន់បានជួយចុច like ក៏ដូចជា subscribe ឲ្យ admin ទេសូមជួយចុច like ក៏ដូចជា subscribe admin ណាមួយដើម្បីទៅបានតម្រុយថ្មីថ្មីក៏ដូចជាតម្រុយពិសេសពិសេសហេងហេងជារៀងថ្ងៃជាបន្តទៀតតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលតម្រុយដែលខាង admin រៀបចំជូនឲ្យទាំងអស់គ្នាសម្រាប់បេតូជាមាន33 35 67 69កៅគុតបាទនេះសម្រាប់លេខតូចខាង admin បានឲ្យចំនួន5គ្រាប់សម្រាប់ប្រមាណបងយកទៅកំសាន្តលេងបាទគឺយើងមាន33 35 67 69និងកៅគុតបាទហើយលេខធំយើងមាន768 143បាទពុកម៉ែបងប្អូនអាចកំសាន្តបានដោយគុណបាទលេខធំបាទហើយលេខអុកខ្ទង់យើងអុកខ្ទង់30អុកខ្ទង់60ពុកម៉ែបងប្អូនគេអុក30អុក60និងអុក9បាទអរគុណច្រើនបាទសម្រាប់ការទស្សនាវីដេអូរបស់ពុកម៉ែបងប្អូនទាំងគ្នាសូមកុំភ្លេចជួយចុចប៊ិចជាវនិងបើកសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងណាដើម្បីទៅបានតម្រុយថ្មីថ្មីជារឿងថ្ងៃជាបន្តទៀតអរគុណច្រើនបាទជំរាបលាហេហេជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមឲ្យពុកម៉ែបងប្អូនទាំងសំណាងល្អគ្រប់គ្រប់គ្នាបាទហេងហេងបាទហេងហេងអ្នកនរគ្នាអរគុណជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទជំរាបលាបាទអរគុណ។